កសិករខេត្តបន្ទាយមានជ័យត្អូញត្អែត្រូវធ្លាក់ថ្លៃតែប្រធានមន្ទីរពាណិជ្ជកម្មបដិសេធបញ្ហានេះសហការឧបត្ថម្ភដោយម៉ូតូអគិសនីម៉ាអ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000កសិករមួយចំនួនរស់នៅក្នុងស្រុកមកុលបរិយបានត្អូញត្អែពីការធ្លាក់ចុះតម្លៃស្រូវស្របពេលពួកគាត់ចាំបាច់ប្រមូលផលដោយសារបញ្ហាទឹកជំនន់ផ្ទុយទៅវិញលោកប្រធានមន្ត្រីពាណិជ្ជកម្មខេត្តបន្ទាយមានជ័យតម្លៃស្រូវលក់ចេញរបស់កសិករនេះគឺសមស្របខណៈឈ្មួញទិញតាមប្រភេទស្រូវដែលពិនិត្យឃើញជាក់ស្ដែងប្រភពពីកសិករបានឲ្យអ្នកសារព័ត៌មានយើងដឹងថាក្នុងថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះគាត់លក់ស្រូវឲ្យឈ្មួញទិញដាក់តាមរោងម៉ាស៊ីនក្នុងស្រុកបានតម្លៃផ្សេងផ្សេងគ្នារួមមានស្រូវ51 54 01តម្លៃ985600រៀលក្នុង1តោនចំណែកស្រូវលេខ2តម្លៃ973620រៀលកសិករបន្តថាចំពោះស្រូវស្រងែសើមលេខ1ពួកគាត់លក់បានតម្លៃ1តោន1,177,960រៀលក្នុង1តោនរីឯលេខ2តម្លៃ1,165,940រៀលដោយឡែកស្រូវសែនក្រអូបសើមលេខ1ក្នុង1តោនពួកគាត់លក់បានតម្លៃ1,238,060រៀលឯលេខ2លក់បានតម្លៃ1,202,000រៀលត្បិតកសិករយល់ថាតម្លៃនេះគឺទាបជាងកាលដែលមិនទាន់មានភ្លៀងធ្លាក់តែកសិករនៅតែយល់ឃើញថាមានឈ្មួញមួយចំនួនឆ្លៀតឱកាសទម្លាក់តម្លៃស្រូវតាមតែមាត់មិនតែប៉ុណ្ណោះកសិករក៏បានសំណូមពរទៅដល់មន្ត្រីជំនាញនៃមន្ទីរពាណិជ្ជកម្មខេត្តបន្ទាយមានជ័យជួយពិនិត្យករណីនេះផងដោយធ្វើយ៉ាងណាកុំឲ្យតម្លៃស្រូវស្ថិតនៅលើតែមាត់ឈ្មួញថាដូច្នេះពាក់ព័ន្ធនឹងការលើកឡើងរបស់ប្រជាកសិករក្នុងស្រុកមកុលបរិយនេះលោកបុតឡាយជីប្រធានមន្ទីរពាណិជ្ជកម្មខេត្តបន្ទាយមានជ័យថ្លែងប្រាប់អ្នកសារព័ត៌មាននៅល្ងាចថ្ងៃដដែលនោះថាដោយសារតែទីផ្សារសេរីហេតុនេះទើបមន្ទីរគ្មានសិទ្ធិកំណត់តម្លៃនោះទេម្យ៉ាងវិញទៀតលោកថាតម្លៃស្រូវនេះក៏មិនធ្លាក់ថ្លៃអ្វីដែរពោលគឺសមស្របទៅតាមប្រភេទស្រូវលោកបុតឡាយជីបញ្ជាក់ថាតម្លៃនឹងវាអាចទទួលយកបានហើយអត់មានធ្លាក់មានអីទេធម្មតាកសិករគាត់ចង់បានតែថ្លៃទេតម្លៃស្រូវវាទៅតាមប្រភេទស្រូវអញ្ចឹងប្រភេទស្រូវខ្លះជួនកាលទៅគាត់ច្រូតខែនេះវាភ្លៀងជួនកាលគាត់ច្រូតទៅវាប៉ះចំសើមភាគច្រើនរោងម៉ាស៊ីនគេអត់ចង់បានទេលោកបុតឡាជីប្រធានមន្ទីរពាណិជ្ជកម្មខេត្តបន្ទាយមានជ័យប្រធានមន្ទីររូបនេះបន្ថែមថាក្នុងករណីស្រូវសើមខ្លាំងឈ្មួញមិនចង់បានទេព្រោះពិបាកយកទៅសម្ងួតដោយត្រូវប្រើរយៈពេលយូរហើយពេលខ្លះស្រូវរបស់កសិករមិនដូចតម្រូវការដែលឈ្មួញចង់បានលោកលើកឧទាហរណ៍ថាអ្នកទិញចង់បានភាពសុទ្ធ 93% តែគុណភាពស្រូវកសិករបានត្រឹមតែ 85% ហើយនេះធ្វើឲ្យឈ្មួញមិនហ៊ានទិញក្នុងតម្លៃថ្លៃល្អតាមរបាយការណ៍ក្នុងសប្តាហ៍ទី3ខែកញ្ញានេះតម្លៃស្រូវឡើងចុះតាមប្រភេទដែលឈ្មួញវាយតម្លៃលេខ1ឬលេខ2ជាក់ស្ដែងតម្លៃស្រូវ5451ស្ថិតនៅចន្លោះពីជាង900រៀលទៅជាង1000រៀលក្នុង1គីឡូក្រាមដោយឡែកស្រូវស្រងែតម្លៃចន្លោះពីជាង1100រៀលទៅជាង1200រៀលក្នុង1គីឡូក្រាមចំណែកស្រូវសែនក្រអូបមានតម្លៃចាប់ពី1200រៀលទៅ1400រៀលក្នុង1គីឡូក្រាមសូមរំលឹកថាតម្លៃស្រូវគិតពីថ្ងៃទី7ដល់ថ្ងៃទី13ខែកញ្ញាឆ្នាំ2024ឡើងចុះតាមតំបន់ក្នុងខេត្តបន្ទាយមានជ័យរួមមានស្រូវ5451ស្ថិតនៅចន្លោះពីជាង900ទៅជាង1000រៀលក្នុង1គីឡូក្រាមរីឯស្រូវស្រងែមានតម្លៃស្ថិតនៅរង្វង់1200រៀល1គីឡូក្រាមដោយឡែកស្រូវសែនក្រអូបមានតម្លៃស្ថិតនៅចន្លោះ1300រៀលទៅ1400រៀលក្នុង1គីឡូក្រាមនេះបើតាមរបាយការណ៍របស់មន្ទីរពាណិជ្ជកម្មខេត្តបន្ទាយមានជ័យ
ម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក